Ôi sửa bông bồn tỏ khné. Ok rồi chỉ bài khnéอยู่ấy. Hơi thì tung nâng ca rục lũy. Ok rồi sao tay nhung mơ khơi thà Tnaot bàn một vĩnh. Và nhung nâng bằng hai như tỏ khné. Ok cứ Tnaot bàn một vĩnh ấy nhưng ai rục lũy rục cạ nó bay đôi rục lũy bàn hơi nè. Chẳng muốn được khó khné pi môn nè. Ok này cái chi lịch nạ Tnaot. Ok bạnអ្នកនរគ្នាចង់ដឹងពីរបៀបនៃការចុចឈ្មោះអញ្ចឹងវាចុចឈ្មោះដូចជាដូចស្តៀងនឹងYouTube មុនហ្នឹងណាហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចធ្វើការចុចឈ្មោះ link នៅខាងក្រោម description ផងខ្ញុំជាមួយនឹង app Tnaot បានអូខេអញ្ចឹងអ្នកនរគ្នាមើលកន្លែងពាក្យ me សិនបាទ me នេះគឺជា coin របស់ខ្ញុំដែលខ្ញុំធ្វើការ earn ជារៀងរាល់ថ្ងៃតែម្ដងអូខេអញ្ចឹងបន្ទាប់ពីបងប្អូនអរគ្នាធ្វើការ earn វាជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនអរគ្នាយកកន្លែងពាក្យ me ហើយអ្នកទាំងអរគ្នានឹងឃើញកន្លែងទៅហ្នឹងគឺវាមានច្រើនខុសពីមុនណាវាខុសប្លែកពីមុនច្រើនមែនទែនអូខេតើតោះនឹង app Tnaot ឥឡូវខ្ញុំបង្ហាញពីរបៀបនៃការរកកាក់បាទរកកាក់ដើម្បីសម្រាប់ទៅឆែកអ្នកនរគ្នាតើគេរករបៀបម៉េចណាដោយសារតែ app Tnaot វា update ច្រើនហើយឥឡូវគឺមកដល់វីដេអូមួយហ្នឹងគឺខ្ញុំចង់បង្ហាញពីរបៀបនៃការរកកាក់ណាអូខេរបៀបនៃការរកកាក់ឥឡូវអ្នកនរគ្នាឃើញកន្លែង check in នៅខាងលើយើងចុចកន្លែង check in មកអូខេបន្ទាប់មកបងប្អូនអរគ្នានឹងឃើញពាក្យថា sign បាទនេះកន្លែងពាក្យថា sign នេះណាអញ្ចឹងប្រមុនគឺឃើញពណ៌ក្រហមអញ្ចឹងអ្នកនរគ្នាចុច sign មកអញ្ចឹងវានឹងបាន coin ហើយគឺ coin លោតមកគឺនៅខាងលើនេះតានេះណានេះ coin បាទលោតមកនៅខាងលើនេះអាសញ្ញាដែលខ្ញុំបង្ហាញនេះអូខេអញ្ចឹងពេលលោតមកទៅគឺថាគ្រប់ប្រមាណបានយើងធ្វើការបដូរបានអញ្ចឹងអ្នកនរគ្នាយកកន្លែង exchange មកណាយកកន្លែង exchange ពេលហ្នឹងវានឹងលោតតិចនិចឲ្យលោតទាំងឲ្យ exchange គឺចំនួន10000 coin បាទ10000 coin ស្មើនឹង$1ខ្ញុំបាន7000 coin ហើយអូខេអញ្ចឹងក្នុងការ exchange គឺអត់ទាន់បាន exchange ទេដោយសារតែអត់ទាន់គ្រប់អូខេហើយទឹកលុយដែលយើងធ្លាប់ដកមុនគឺវានៅនឹងទាំងអស់ឯងបាទគឺនៅនឹងកន្លែងលុយដុល្លារទាំងអស់ហ្នឹងឯងណាអូខេអញ្ចឹងនេះកន្លែងលុយខ្ញុំរកមុនណា total account គឺចំនួន$213.45ជាងខ្ញុំបានធ្វើការ withdraw អស់ហើយណាអូខេអញ្ចឹងវាធ្វើការ update ថ្មីអូខេវាខុសពីមុនណាអញ្ចឹងអ្នកដែលមានបំណងរកលុយជាមួយ app Tnaot អាចរកវិញបានហើយក្នុងការរកមួយទៀតគឺអ្នកនរគ្នាធ្វើការ invite friend ឥឡូវខ្ញុំធ្វើការឧទាហរណ៍ត្រង់នេះមួយគឺមាន invite friend មានកន្លែង read and watch news មានកន្លែង read notification អូខេហើយមានកន្លែង share and read អញ្ចឹងកន្លែងទៅហ្នឹងគឺវាស្តៀងគ្នានឹងវីដេអូមុនទេស្តៀងគ្នានឹង app កន្លែងវាមុនទេវាអត់ខុសគ្នាទេវាគាត់ខុសតិចតួចណាអូខេហើយចំពោះការinvite friend អញ្ចឹងអ្នកនរគ្នាចេះយកកន្លែង invite friend មកហើយយកកន្លែង go to អញ្ចឹងដើម្បីរកកាក់ទី1គឺយើងធ្វើការ invite friend អញ្ចឹងនៅពេលដែលយើង invite friend friend របស់យើងមុនដំបូងក្នុងមួយថ្ងៃគឺយើងបានតែ5ថ្ងៃទេគឺបានមួយនាក់គឺបាន4000 coin ណា4000 coin អញ្ចឹងក្នុងមួយថ្ងៃយើងបានបើសិនថា friend របស់យើងធ្វើគ្រប់គោលការណ៍អស់គឺយើងបានចំនួន1000 coin ណាថ្ងៃទី2ក៏បាន300 coin ថ្ងៃទី3បាន400ថ្ងៃទី4បាន500ថ្ងៃទី5បាន1800 coin អូខេអញ្ចឹងអ្នកនរគ្នាអាចធ្វើការ invite friend មកអូខេអាចធ្វើការ invite friend មកដូចនឹងវីដេអូមុនហ្នឹងណាអូខេដាក់លេខកូដអីដូចគ្នាឯងណាអូខេហើយមកវិញទៀតយើងរកកន្លែង read and news អញ្ចឹង read watch and news នេះអត់ណែអញ្ចឹងមានន័យថាក្នុងមួយវីដេអូឬក៏ក្នុងមួយពាណិជ្ជកម្មឬក៏ក្នុងមួយព័ត៌មានយើងអាចបាន20 coin ក្នុងមួយថ្ងៃគេឲ្យយើងមើលវីដេអូឬក៏អានព័ត៌មានបានតែ10ទេណាបានតែ10ទេឥឡូវយើងធ្វើការឧទាហរណ៍
ពីរបៀបនៃការគ្រប់គ្រងឥឡូវអ្នកនរគ្នាចង់មើលជាលក្ខណៈវីដេអូទៅល្អជាងឥឡូវចុចយកកន្លែងវីដេអូបាទយកកន្លែងវីដេអូមកបន្តមកទៀតបងប្អូនអរគ្នានឹងឃើញអាសញ្ញាដុល្លារនៅខាងក្រោមនេះនៅខាងក្រោមអូខេអញ្ចឹងបងប្អូនអរគ្នានៅពេលដែលសញ្ញាដុល្លារលោតចប់បានបងប្អូនអរគ្នាទទួលបាននៅ coin ណាឥឡូវខ្ញុំឧទាហរណ៍តែមួយទេអូខេអញ្ចឹងវាជិតចប់ហើយអូខេវាចប់ហើយនេះអញ្ចឹងអ្នកនរគ្នាលោតបានចំនួន40 coin ណាអញ្ចឹងបើបងប្អូនអរគ្នាមើលបន្ថែមទៀតអញ្ចឹងអ្នកនរគ្នានឹងបានបន្ថែមទៀតអូខេហ្នឹងហើយឧទាហរណ៍មួយទៀតគឺឧទាហរណ៍ទាក់ទងទៅនឹងណាអូខេឥឡូវខ្ញុំប្រាប់ទូទ្រុសទេអញ្ចឹងអ្នកនរគ្នាអាចមើលសដើមវិញបានចំពោះការអាន notification គឺបាន10 coin អញ្ចឹងអ្នកនរគ្នាចុចទៅនេះមកហើយចុចកន្លែងពាក្យថា go អូខេអញ្ចឹងវាថា you got it អូខេអត់តនេះទេណាសិនតែទទួល push to call from app click and read to get អញ្ចឹងន័យថាអានេះគឺយើងទទួលបាន notification ទទួលបានអ្នកទាំងអស់គ្នាចុចអានទៅគឺបាន10 coin ណាអូខេអញ្ចឹងជាមានតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនអរគ្នាអាចចូលមកសិក្សាបន្ថែមទៀតទៅបាទអូខេជួបគ្នានៅវីដេអូក្រោយទៀតណាបើសិនមានចម្ងល់អាច comment ខាងក្រោមវីដេអូរបស់ខ្ញុំបាទបានខ្ញុំបាទនឹងរងចាំជានិច្ចដោយសារតែខ្ញុំមើលទៅឃើញ app Tnaot វាគេ update វិញហើយខ្ញុំអត់ទាន់លេងខ្ញុំមកពីចង្ការទៅខ្ញុំឆែកឃើញទៅ update វិញហើយឃើញយើងលេងបានដូចមុនណាអញ្ចឹងខ្ញុំធ្វើបង្ហាញអ្នកទាំងអស់គ្នាទៅណាអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ